างกับทางตำรวจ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 ตำបងប្អូនទាំងសាមសូររបស់ផលសព្វនទុតិយតារបស់ផលសព្វនពូជើងមានជួនមែនតែឲ្យដាក់ពីតោកមានតិចជើងឆ្វេងសោទៅវិញមានអតីតរបស់ផលសព្វនទុតិយតារបស់ផលសព្វនទុតិយតារបស់ផលសព្វនអរគុណចាំជួយមកផលសព្វនទុតិយតារបស់ផលសព្វនហើយដល់ហើយបងសំខាន់កម្មរបស់ផលតាតាក់ឆ្វេងរបស់ផលសព្វនពីមកលេងជើងត្រាតតារបស់ផលសព្វតតតរបស់រាជិនតតរបស់បាទជើងកម្មវិធីតរកាបាទមួយជើងកម្មវិធីបាទពេញបាទលេងងងជើងព្រះបស់បាទតតសំរាប់ទី5 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40ទៅតាមអាកាសចូលចាក់ទៅតាមអរព្រះទ័ន
អព្រាកអ្នកសាសនាបានលោកអ្នកដើរសាសនាញាយបណ្ដាលបានរីកគុណជាតអាគីតគីតគីតាចូលតស្តាប់របស់បាត់ទៅកែយុទ្ធសាស្ត្រនេះអាស្តាប់របស់ផលសមរជំគុំស្ដាប់របស់អាគីអោអាគីស្ដាប់នោះទៀតអារត់ជួងរបស់កាលានេះអញ្ចឹងគាត់ជឿអាគីក្រុមទស្សនាបាត់ទៅគីតាចូលតស្តាប់របស់ផលសមរយល់តាមលក្ខណៈចាចេញបន្តិចវិញរបស់បងតោះតាមបានគេតោះតាមក្រុមបាយបាយវិញចាំថារបស់ផងសមួនដល់ពេលចូលគៀបបានគិតពីទាត់ជើងមកចូលកាយបណ្ដាលបានយកតែរបស់សត្វតកាយផលសុផលបានហើយកាយនេះមិនធម្មតាទេបានគឺពីរកាយបានធ្វើឲ្យដល់ទីទួលបានបាទទស្សនាលោកយើងគឺជឿបានប្រៃវត្តទស្សនីជនសម្រាប់ការប្រគល់រង្វាន់តំរៃព្រឹទ្ធិភាពនៃព្រឹទ្ធិភាពតកម្មជាផលសុផលណែតែស្ទាំងឆាបមួយផតអត់ដល់តែនេះណែតែមុខក្នុងចូលមួយបាទណែអូ